សមាកុមកិ ਲਾ បើតាត់ក្រសួងមហាផ្ទៃបានកើុយអីវគ្គ16ក្រុមចុងក្រោយពីរង្វាន់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនលើកទី17ឆ្នាំ2023-2024ដោយស្វែងប្រវត្តិគណៈកម្មការប្រកួតក្រុងនឹងធ្វើឡើងឆាប់ៗនេះ ព្រះរាជវ័នសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែនលើកទី17បានប្រគល់បញ្ចប់វគ្គធនៈខេតបានរកឃើញ4ក្រុមដោយជោគជ័យខណៈមកដល់ពេលនេះបានចូលមកដល់ការប្រគល់ជំនួយធ្នាក់ជាតិពីក្រុមដែលលេងនៅលីកទី2កម្ពុជាប្រគល់តុលក្នុងក្រុមខ្លាំងទាំង4មកពីវគ្គធនៈខេតដើម្បីរក4ក្រុមឡើងទៅវគ្គ16ក្រុមធ្នាក់ជាតិ វគ្គជំរុះធនៈជាតិគឺក្រុមកម្ពុជាទាំង4ដែលមកពីវគ្គធនៈខេត្តរមៀនខេត្តកំពង់ចាមខេត្តត្បូងឃ្មុំខេត្តបន្ទាយមានជ័យនិងក្លឹបសន្តិភាពខេត្តកំពង់ធំហើយត្រូវជួបជាមួយក្រុមដែលនៅចំណាត់ថ្នាក់ក្រោមចំនួន4ផ្សេងទៀតនៃលីកទី2កម្ពុជារមៀនក្លឹបបាល់ទាត់សៀមរាបក្លឹបបាល់ទាត់អង្គរសិទ្ធិ ISI ដង្កោសែនជ័យក្រមខនិងសមាគមបាល់ទាត់ខរភូមិមកក្រមខដោយប្រកួតចំនួន2ជើង ការផ្គូផ្គងគឺក្លឹបសន្តិភាពខេត្តកំពង់ធំត្រូវប៉ះសមាគមបាល់ទាត់ខោភ្មមក្រមខខេត្តបន្ទាយមានជ័យជួប ISI ដង្កោសែនជ័យក្រមខក្លឹបបាល់ទាត់សៀមរាបតតាំងជាមួយខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមជួបនឹងក្លឹបបាល់ទាត់អង្គរសិទ្ធិ ដោយឡាយសមាគមកិលាបាល់ទាត់ក្រសួងមហាផ្ទៃជាមួយវិសាខាក្រមខតដែលជាក្រមឈលេខ1លេខ2នៃលីកទី2ជុំទី1រដូវកាលនេះបានកើុយអីវគ្គ16ក្រុមជាមួយក្រុមនៅលីកកម្ពុជាទាំង10ដោយស្វ័យប្រវត្តិដើម្បីរងចាំក្រុមឈ្នះ២វគ្គជម្រុះធ្នាក់ជាតិ4ក្រុមខាងលើ ចម្ពោះក្រុមនៅលីកកម្ពុជាទាំង10ដែលរងចាំស្វ័យប្រវត្តិរួមមានអង្គរ타이거បង្កេត ISI ដង្កោសែនជ័យគិរីវង្សសុកសែនជ័យ Naga Whale ភ្នំពេញ கிரவுண்ட் ព្រះខណ្ឌរាជស្វ័យរៀងព្រៃវែងសមាគមបាទាត់ខေါ်ផមមក្នុងក្រុមការពាដំណើរជើងឯកវិសាខា